បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅក្នុងវីដេអូថ្មីនៅក្នុងវីដេអូនេះលោកគ្រូលើកយកអត្ថបទអំណានភាសាខ្មែរថ្នាក់ទី6យើងមួយទៀតត្រង់ទំព័រទី21ណាតែអត្ថបទអំណានរបស់យើងមានចំណងជើងថារឿងបងប្អូន2នាក់រឿងបងប្អូន2នាក់អញ្ចឹងលោកគ្រូលើកយកអត្ថបទអំណាននេះមកគោលបំណងគឺជួយទៅដល់បងប្អូនដែលខ្សោយអំណានក៏ដូចជាបងប្អូនណាដែលអត់ចេះអានខ្សោយខ្លាំងមែនទែនណាបងប្អូនអាចរៀនអានជាមួយលោកគ្រូបានអឺលោកគ្រូជឿជាក់ថាប្រកាសជាមានបងប្អូនខ្លះខ្សោយហើយថ្នាក់ទី5ទី6អីហ្នឹងគឺបងប្អូនប្រកាសជាអ្នកខ្លះអត់ទាន់ចេះស្ទាត់ចេះអានស្ទាត់ទេអញ្ចឹងបាននៅល្មមល្មមទេរៀនអានជាមួយលោកគ្រូបានណាតែសម្រាប់អ្នកខ្លាំងហើយគឺអឺលោកគ្រូត្រេកអរណាលោកគ្រូសូមសរសើរតោះអញ្ចឹងយើងមើលអត្ថបទអំណានរបស់យើងទាំងអស់គ្នាចំណងជើងរបស់វាគឺរឿងបងប្អូនពីរនាក់លោកគ្រូសូមបញ្ជាក់បន្តិចដែរគឺមិនមែនតែអានមកមុខទេនៅពេលអានចប់លោកគ្រូនឹងធ្វើកំណែលំហាត់ណាកំណែលំហាត់ឲ្យបងប្អូនទាំងអស់គ្នាដើម្បីឲ្យបងប្អូនបានផ្ទៀងផ្ទាត់ផងដែរណាលោកគ្រូសូមប្រាប់ប៉ុណ្ណឹងតោះយើងចូលអត្ថបទអំណានរបស់យើងតែម្ដងអញ្ចឹងម្ដងទៀតអំណានរឿងបងប្អូនពីរនាក់តង់រូបភាពនេះលោកគ្រូសូមផ្លាស់ចោលយើងចូលអត្ថបទអំណានតែម្ដងគ្រួសារមួយមានកូនពីរនាក់កូនស្រីច្បងឈ្មោះនាតកូនប្រុសប្អូនឈ្មោះណាតណាតច្រើនតែច្រណែននឹងបងស្រីខ្លួនចំណែកនាតវិញមិនដែលប្រកាន់នឹងប្អូនទេនាងតែងតែសម្របចិត្តប្អូនជានិច្ចឪពុកម្ដាយក្មេងទាំងពីរមានចិត្តអាណិតស្រឡាញ់កូនស្មើគ្នាពេលគាត់ទៅណាគាត់យកកូនទាំងពីរទៅជាមួយជាដរាបគាត់ផ្គត់ផ្គង់ចំណីអាហារសម្លៀកបំពាក់កូនទាំងពីរមិនឲ្យលើសខ្វះគ្នាឡើយគាត់មិនដឹងថាត្រូវធ្វើដូចម្តេចទេដើម្បីឲ្យណាតយល់ចិត្តបងស្រីនិងចេះស្រឡាញ់បងស្រីខ្លួនពួកគាត់តែងតែខ្វល់ខ្វាយនឹងរឿងណាតជានិច្ចថ្ងៃសំទោសមានថ្ងៃមួយពួកគាត់បានសាកល្បងដោយប្រើមធ្យោបាយមួយគាត់ដឹងថាក្មេងប្រុសចូលចិត្តលេងកូនឡានពួកគាត់នាំគ្នាទៅផ្សារទិញកូនឡានជ័រមួយនិងសៀវភៅរូបភាពអំពីឡានតូចធំមួយសម្រាប់គាត់បានយករបស់ទាំងនោះទៅឲ្យនាតហើយប្រាប់កូនឯងទុករបស់នេះកុំឲ្យប្អូនឃើញដំបូងកូនយកកូនឡាននេះឲ្យទៅប្អូនដោយប្រាប់ថាមិត្តភក្តិកូនឲ្យកូនថ្ងៃក្រោយកូនឲ្យសៀវភៅមួយសម្រាប់នេះទៀតនាតទទួលយល់ព្រមធ្វើតាមម្ដាយបាទតោះយើងបន្តទៀតដល់ពេលរសៀលនាតបានយកកូនឡានជ័រមកហុចឲ្យណាតព្រមទាំងនិយាយណាតមកនេះបងឲ្យកូនឡានមួយណាតនិយាយដោយមើលមុខបងតើបងបានកូនឡាននឹងមកពីណាហេតុអ្វីបានជាបងមិនទុកលេងខ្លួនឯងនាតឆ្លើយមិត្តភក្តិបងឲ្យបងតែបងមិនលេងទេបងឲ្យវាទៅអូនវិញព្រោះអូនស្រឡាញ់ឡានណាស់ណាតទទួលយកឡានពីបងភ្លាមក៏រត់ចេញមកក្រៅយកទៅលេងមួយរំពេចមួយសប្តាហ៍ក្រោយមកពេលឃើញប្អូននៅជិតនាតធ្វើជាយកសៀវភៅរូបភាពឡានមកបើកមើលណាតចេះតែលួចតាមមើលដោយឃើញរូបឡានប្លែកៗជាច្រើនវាចង់បានណាស់តែមិនហ៊ានសុំនាតដឹងចិត្តប្អូនក៏បើកសៀវភៅបង្ហាញរូបភាពមួយចំនួនរួចសួរអូនឯងចង់បានសៀវភៅនេះឬទេបើចង់បានបងឲ្យណាតងក់ក្បាលព្រមទាំងសួរបងម្តេចបងមិនទុកវាមើលនាតមើលមុខប្អូនដោយញញឹមហើយនិយាយដោយមើងម៉ាត់អត់ទេបងឲ្យអូនឯងមើលវិញ ថាហើយនាងក៏ហុចសៀវភៅនោះទៅប្អូនហើយណែនាំបើកវាថ្នមថ្នមណាកុំឲ្យវាឆាប់រហែកថ្ងៃក្រោយបើបងបានអ្វីប្លែកបងនឹងឲ្យអូនទៀតណែតញញឹមហើយនិយាយទៅរកបងអរគុណបងខ្ញុំនឹងខំថែវាឲ្យបានល្អចាប់ពីថ្ងៃនោះមកណាតតែងតែនៅទៅចិត្តនាតជួនកាលពួកគេនិយាយឬលេងជាមួយគ្នាយ៉ាងសប្បាយមេដាបិតាក្មេងទាំងពីរសប្បាយចិត្តណាស់បាទអញ្ចឹងយ៉ាងម៉េចដែរបងប្អូនមានពាក្យពិបាកឬក៏កន្លែងណាអត់ចេះទេអញ្ចឹងលោកគ្រូសូមមើលពីលើបន្តិចគ្រូសូមបញ្ជាក់ណាអញ្ចឹងពីលើមកដូចជាអត់មានពាក្យពិបាកទេដូចពាក្យជានិច្ចនេះបងប្អូនចេះហើយកន្លែងនេះយើងត្រូវចំណាំនេះយើងអានថាដរាបណាមិនដដរៀបទេគឺអានថាដរាបអានេះគឺជានិច្ចតទៅទៀតកន្លែងនេះយើងអានថាមធ្យោបាយណាកន្លែងនេះមធ្យោបាយមធ្យោបាយអូខេកន្លែងនេះមិត្តភ័ក្តិអូខេតដូចជាអត់មានពាក្យអីពិបាកទេលោកគ្រូសូមឲ្យមើលតិចតិចប៉ុណ្ណឹងតើដូចជាអត់មានពិបាកទេបងប្អូនណាបាទអញ្ចឹងបើសិនជាអត់ចេះទេកន្លែងនេះយើងអានថាមើងម៉ាត់ណាមើងម៉ាត់តើអញ្ចឹងប៉ុណ្ណឹងដូចជាអត់មានទេបាទអញ្ចឹងបើសិនជាអត់តាន់កន្លែងណាបងប្អូនអាចរៀនមួយសារទៀតណាបាទបងប្អូនអាចខាថយក្រោយហើយរៀនអានម្ដងទៀតទៅសម្រាប់បងប្អូនខ្សោយខ្សោយតែបើបងប្អូនខ្លាំងខ្លាំងហើយលោកគ្រូជឿជាក់ថាបងប្អូនមើលតែម្ដងហ្នឹងគឺចេះអានរួចហើយណាតោះអញ្ចឹងយើងចូលចំណុចបន្តទៀតអញ្ចឹងសំណួរនេះបាទលោកគ្រូសូមឲ្យបងប្អូនឆ្លើយរៀនឆ្លើយខ្លួនឯងណាទី1ដល់ទី8នេះហើយសំណួរគឺងាយងាយមែនទែនគេស្រួលឆ្លើយណាលោកគ្រូបាច់ឆ្លើយឲ្យទេអញ្ចឹងទី1ដូចតើណាតច្រណែននឹងអ្នកណាអញ្ចឹងយើងមើលទៅអានអត្ថបទទៅយើងឃើញហើយឆ្លើយមួយម៉ាត់មួយម៉ាត់ហ្នឹងណាទី2តើនាតស្អប់ណាស្អប់ណាតឬទេបាទអញ្ចឹងនេះក៏ខ្លីដែរអញ្ចឹងអានេះគឺអត់មានប្រមាថទេបងប្អូនអាចរៀនឆ្លើយខ្លួនឯងណាធ្វើបានទេបាទណាបាទលោកគ្រូជឿជាក់ថាបានអញ្ចឹងលោកគ្រូសូមផ្លោះចូលទៅដល់លំហាត់តែម្ដងចាអ្វីដែលលោកគ្រូនឹងធ្វើឲ្យបងប្អូនគឺត្រង់លំហាត់នេះបាទឥឡូវលោកគ្រូសូមអានមកចប់តើគេឲ្យយើងធ្វើអីបន្ទាប់មកលោកគ្រូនឹងបង្ហាញចម្លើយដល់បងប្អូនទាំងអស់គ្នាលំហាត់កចូលរកពាក្យផ្ទុយនឹងពាក្យកូនច្បងខ្វល់ចិត្តស្រឡាញ់ប្លែកប្លែកបាទអញ្ចឹងចំណុចកគេឲ្យយើងរកពាក្យផ្ទុយអញ្ចឹងកូនច្បងបងប្អូនសាកគិតមកស្មើនឹងអីផ្ទុយនឹងអីសំទោសផ្ទុយនឹងអីកូនច្បងបាទកូនអីគេបាទអញ្ចឹងយើងអាចគិតសិនមកខ្វល់ចិត្តខ្វល់ចិត្តផ្ទុយនឹងអីស្រឡាញ់អានេះបងប្អូនក៏จะដឹងដែរប្លែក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 ផ្ទុយនឹងអីបាទបងប្អូនគិតសិនណាតិចទៀតលោកគ្រូបង្ហាញចម្លើយតែចំណុចខចូលជ្រើសរើសពាក្យក្នុងប្រអប់មកជំនួសពាក្យដែលមានគំនូសពីក្រោមណាអញ្ចឹងដូចអត្ថបទអំណាចយើងលើកមុនដែរប៉ុន្តែនេះគឺគេដាក់ពាក្យឲ្យយើងជ្រើសរើសយកទៅបដូរណាអាមុនគេអត់ដាក់ទេគេឲ្យយើងគិតខ្លួនឯងកាលអំណាចមួយមុនតែឥឡូវយើងមានពាក្យចំនួន4ក្នុងប្រអប់នេះអញ្ចឹងពាក្យទី1យើងអានថាអាទិត្យទី2ប្រាកដប្រជាសូមអានតាមគ្រូផងឥឡូវគេលោកអត់ចេះអានណាប្រាកដប្រជាទី3គឺទំនុកបំរុងទំនុកបំរុងទី4គឺម្ដាយឪពុកបាទម្ដាយឪពុកតែអញ្ចឹងយើងមើលតើពាក្យទាំង4នេះយើងត្រូវយកវាទៅជំនួសនៅកន្លែងណាពាក្យនេះយើងមានគុតគង់សប្តាហ៍មើងម៉ាត់មេដាបេដាតោះអញ្ចឹងយើងយកទៅដាក់ជំនួសឲ្យត្រូវណាកូនមានកូនសិស្សលោកគ្រូជំនាន់ខ្លះគឺដាក់អត់ត្រូវទេគឺកន្លែងនេះបន្ទុកវាបាន10ធ្វើខុស2ត្រូវបាន2បានតែ5ទេកូនសិស្សរបស់លោកគ្រូជំនាន់ខ្លះលោកគ្រូអត់ចាំទេណាតែមានខុសតើឥឡូវបងប្អូនកុំឲ្យខុសអញ្ចឹងយើងមើលទី1លេខ1លោកគ្រូសូមអានឪពុកនាតគុតគង់ចំណីអាហារសម្លៀកបំពាក់កូនមិនអោយលើសខ្វះគ្នាឡើយបាទអញ្ចឹងគុតគង់មានន័យថាម៉េចបងប្អូនយើងរៀនហើយហើយបាទអញ្ចឹងយើងយកពាក្យណាទាំង4នេះមួយណាមួយចំនួនគិតមើលជ្រើសរើសហើយណាបងប្អូនតើលោកគ្រូសូមបង្ហាញឥឡូវគិតសិនទៅបាទទី2មួយសប្តាហ៍ក្រោយមកពេលឃើញប្អូននៅចិត្តនាតធ្វើជាយកសៀវភៅរូបភាពមកបើកមើលបាទអញ្ចឹងយើងគិតមកសប្តាហ៍ហ្នឹងមានថាម៉េចអាទិត្យប្រកបវិជាទំនុកម្រងម្ដាយឪពុកណាតោះគិតក្នុងចិត្តទៅលោកគ្រូតិចទៀតនឹងបង្ហាញចម្លើយហើយទី3នាតមើលមុខប្អូនហើយនិយាយដោយមើងម៉ាត់បាទអញ្ចឹងមើងម៉ាត់ហ្នឹងមួយណាយើងជ្រើសរើសមកទី4មេដាបេដាក្មេងទាំងពីរ អឺក៏អស់កង្វល់ក្នុងចិត្តដែរបាទអញ្ចឹងមេដាបេដាជាកន្លែងនេះបងប្អូនគាត់ដឹងណាគាត់ជាមួយនេះណាតោះឥឡូវមើលចម្លើយតែម្ដងកុំឲ្យខាត់ពេកអញ្ចឹងមើលចំណុចកមុនចំណុចកគឺពាក្យផ្ទុយអឺពាក្យផ្ទុយកូនច្បងអញ្ចឹងបងប្អូនគិតថាម៉េចមិញកូនច្បងបាទផ្ទុយនឹងកូនពៅណាកូនច្បងផ្ទុយនឹងកូនពៅខ្វល់ចិត្តផ្ទុយនឹងស្ងប់ចិត្តណាខ្វល់ចិត្តផ្ទុយនឹងស្ងប់ចិត្តបាទទី3ស្រឡាញ់ស្រឡាញ់គឺអឺស្អប់ផ្ទុយនឹងស្អប់ទី4គឺផ្លាយផ្លាយចឹងផ្ទុយនឹងដដែលដដែលបាទចម្លើយនេះខ្វល់ចិត្តទេពលរដ្ឋអាចដាក់សបាយចិត្តក៏បានដែរណាខ្វល់ចិត្តផ្ទុយនឹងសបាយចិត្តឬក៏ស្ងប់ចិត្តក៏បានដែរខ្វល់ផ្ទុយនឹងសបាយចិត្តក៏បានដែរកន្លែងហ្នឹងនៃវាគឺដូចគ្នាទេណាស្តៀងស្តៀងគ្នាទេអឺចំណុចខចំណុចខគឺជំនួសពាក្យអញ្ចឹងកន្លែងនេះគ្រូសេកាត់ណាកន្លែងនេះណាកន្លែងនេះមានច្រើនតែគ្រូសេកាត់មកជំនួសពាក្យអញ្ចឹងកន្លែងផ្គត់ផ្គង់នេះយើងជំនួសដោយពាក្យទំនុកបំរុងបាទហើយសប្តាហ៍ទៅជាអាទិត្យហើយមើងម៉ាត់ប្រកាសប្រជាមេដាបេដានេះគឺស្មើនឹងឪពុកម្ដាយអញ្ចឹងបងប្អូនអាចយកពាក្យហ្នឹងទៅជំនួសមកណាពេលធ្វើលំហាត់ណាអញ្ចឹងកន្លែងនេះផ្គត់ផ្គង់នេះយើងស្មើនឹងអីគេមិញស្មើនឹងទំនុកបំរុងអញ្ចឹងកន្លែងនេះយើងបដូរឲ្យឪពុកនាតទំនុកបំរុងចំណីអាហារសម្លៀកបំពាក់កូនមិនអោយលើសខ្វះគ្នាឡើយអញ្ចឹងមកណាអញ្ចឹងយើងជំនួសពាក្យហ្នឹងមកអឺអញ្ចឹងបងប្អូនអាចធ្វើបានទេប៉ុណ្ណាលោកគ្រូឧទាហរណ៍តែមួយអញ្ចឹងបាទពាក្យទី2សប្តាហ៍ស្មើនឹងអាទិត្យកន្លែងហ្នឹងយើងជំនួសទៅពាក្យអាទិត្យមកណានេះអញ្ចឹង1សប្តាហ៍អញ្ចឹងជំនួសវាទៅជាពាក្យអាទិត្យមក1អាទិត្យក្រោយមកពេលឃើញប្អូននៅចិត្តនាតធ្វើជាយកសិភៅរូបភាពមកបើកមើលណាតោះអញ្ចឹងនៅពីរទៀតសង្ឃឹមថាបងប្អូនចេះណាលោកគ្រូបង្ហាញប៉ុណ្ណឹងហើយលោកគ្រូជឿជាក់ថាបងប្អូនអាចធ្វើបានណាប៉ុណ្ណឹងបាទអញ្ចឹងសម្រាប់វីដេអូនេះលោកគ្រូសូមបញ្ចប់តែប៉ុណ្ណឹងហើយកុំឲ្យវែងពេក12នាទីហើយហើយសង្ឃឹមថាបងប្អូនចេះអានអត្ថបទអំណានទំព័រទី21ហ្នឹងរឿងបងប្អូនពីរនាក់ហ្នឹងហើយមួយទៀតកន្លែងកំណែលំហាត់នេះសង្ឃឹមថាបងប្អូននឹងតាន់ដូចគ្នាណាបើអត់តាន់នេះសាតខាតថយក្រោយហើយមើលម្ដងទៀតទៅណាអឺលោកគ្រូមានពាក្យផ្ដាំផ្ញើចុងក្រោយបន្តិចអឺសម្រាប់បងប្អូនដែលខ្សោយអំណានអញ្ចឹងលោកគ្រូសូមលើកទុកលើកទឹកចិត្តបងប្អូនឲ្យរៀនរៀនអានណាបងប្អូនកុំអស់សង្ឃឹមបងប្អូនត្រូវរៀនអានឲ្យខ្លាំងឲ្យច្រើនណាតាមតែអាចធ្វើទៅបានមួយថ្ងៃយើងអានអឺដំបូងដំបូងយើងអានកន្លះម៉ោងឬក៏អីទៅ30នាទីអីទៅបានហើយក្រោយមកគឺបងប្អូនអឺអានឲ្យបានច្រើនជាងនឹងតិចមកឲ្យបាន40នាទីឬក៏ទៅ1ម៉ោងទៅហើយបើអត់ចេះអានទេគឺយើងអាចរៀនតាមរយៈវីដេអូរបស់លោកគ្រូបានឬក៏យើងអាចមានវីដេអូក្នុង YouTube លោកគ្រូអ្នកគ្រូផ្សេងផ្សេងគាត់បរៀនហ្នឹងឬក៏មានមិត្តភ័ក្តិនៅក្បែរផ្ទះឬក៏មានបងយើងសាកសួរគាត់ទៅណាអញ្ចឹងលោកគ្រូសូមលើកទឹកចិត្តប៉ុណ្ណឹងកុំកុំបោះបង់ណាពេលយើងអត់ចេះហើយយើងបោះបង់ទៀតយើងអត់រៀនអានទៀតប្រកាសជាចប់ហើយមិនសង្ឃឹមថាចេះអានទេតែអញ្ចឹងអឺសម្រាប់វីដេអូនេះមានតែប៉ុណ្ណឹងទេហើយបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយចុច like ក៏ដូចជា Subscribe Channel របស់លោកគ្រូម្នាក់មួយផងដើម្បីពេលលោកគ្រូផុសវីដេអូទៅបងប្អូននឹងឃើញណាឃើញភ្លាមភ្លាមអាចរៀនបានភ្លាមភ្លាមតោះអរគុណម្ដងទៀតសម្រាប់ការរៀនជាមួយលោកគ្រូហើយយើងនឹងជួបគ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយជូនពរសុខសប្បាយទាំងអស់គ្នា។